បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលតែងតែគ្រប់គ្រងបរិយទីលៀងក៏បានជាវផ្ទះពីបរិយទីលៀងផងដែរបាទពិតជាថ្ងៃនេះពិតជាថ្ងៃល្អមែនទែនបាទខ្ញុំបាទឈ្មោះឡុងបរិនជានាយកប្រតិបត្តិនៃបរិយទីលៀងហើយពួកយើងបានធ្វើវីដេអូនេះឡើងដើម្បីជូនពរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវេលាចូលឆ្នាំ2023នេះដើម្បីឲ្យបងប្អូនទទួលបានភាពជោគជ័យទាំងការងារគ្រប់ប្រការទាំងអស់ប្រកបដោយសេចក្តីសុខសុភមង្គលទាំងអស់គ្នាហើយខ្ញុំចង់យកឱកាសនេះដើម្បីបង្ហាញពីសមិទ្ធផលល្អៗដែលយើងបានធ្វើកន្លងមកជូនបងប្អូនដែលបានជាផ្ទះយើងផងដែរហើយបើសិនជាយើងមើលពីកម្មវិធីពិសេសពិសេសជាច្រើនទៅលើផលិតផលរបស់យើងវិញដែលទទួលបានការចាប់អារម្មណ៍ច្រើនគឺប្រភេទផ្ទះអាជីវកម្មបាទប្រភេទផ្ទះ shop house ដោយសារតែបងប្អូនដែលមកជាវផ្ទះ shop house នៅកន្លែងយើងដោយសារគាត់មានគោលបំណងធ្វើអាជីវកម្មផងគាត់មានគោលបំណងអាចរស់នៅផងបាទអញ្ចឹងប្រភេទផ្ទះប្រភេទហ្នឹងគឺស័ក្តិសមចំពោះគាត់មែនទែនយើងក៏មានបងប្អូនដែលមកជាផ្ទះប្រភេទ twin villa គឺ villa ភ្លោះបាទចំពោះបងប្អូនដែលចង់បានការរស់នៅផ្នែកឧត្តមភាពបាទអញ្ចឹងប្រភេទផ្ទះ villa twin villa ហ្នឹងគឺពិតជាស័ក្តិសមមែនទែនហើយចំពោះបងប្អូនដែលមានការមមាញឹកច្រើនហើយមានសមាជិកក្នុងក្រុមគ្រួសារតិចតួចបងប្អូនអាចជ្រើសរើសប្រភេទផ្ទះ Link Villa ផងដែរបាទដែលអាចគាត់អាចចំណាយពេលតិចតួចក្នុងការគ្រប់គ្រងចាត់ចែងផ្ទះអញ្ចឹងពិតជាស័ក្តិសមហើយក៏យើងមានបងប្អូនដែលមានការសំណូមពរពីបងប្អូនដែលទៅលើផលិតផលផ្សេងផ្សេងទៀតផងដែរដែលខាងបរិយារបស់យើងនឹងចេញ promotion ពិសេសពិសេសនឹងចេញកម្មវិធីផលិតផលពិសេសពិសេសដូចជាប្រភេទផ្ទះ Prince Villa គឺយើងនឹងចាប់ផ្ដើមកម្មវិធីពិសេសពិសេសទៀតផងដែរហើយប្រភេទ Queen Villa ក៏យើងបានទទួលបានការចាប់អារម្មណ៍ច្រើនហើយក៏នៅការទទួលបានការសំណូមពរតបតបទៀតដើម្បីរៀបចំផលិតផល Queen Villa Prince Villa ផងដែរអញ្ចឹងវីដេអូមួយនេះគឺខ្ញុំធ្វើឡើងក៏ដូចជាមួយក្រុមការងារដើម្បីបញ្ជាក់នៅខ្លឹមសារពិសេសពិសេសក៏ដូចជាការទន្ទឹមរង់ចាំរបស់បងប្អូនកន្លងមកទៅលើផលិតផលទៅលើ promotion ផ្សេងផ្សេងទៀតផងដែរជឿជាក់ថាខាងក្រុមការងាររបស់យើងផ្ទាល់គឺកំពុងតែរៀបចំកម្មវិធីពិសេសពិសេសផលិតផលពិសេសពិសេសជូនទៅបងប្អូនបាទអញ្ចឹងក្នុងវេលានេះសូមបងប្អូនរងចាំទស្សនានៅភាគបន្តទៀតនៅកម្មវិធីពិសេសពិសេសទៀតផងដែរខ្ញុំបាទឡុងបូរិនសូមអរគុណសូមជម្រាបលា បុរីទីលាងដង្កោ Green Park សាងឧត្តមភាពនៃជីវិតជូនលោកអ្នក។